សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីដល់ម្លឹងផងតារាកំប្លែងលោកពូក្រឹមបោះសម្ដីយ៉ាងលុយដាក់លោកពូកុយថាចាថាតើលោកពូក្រឹមបាននិយាយបែបណាទៅកាន់លោកពូកុយនោះឲ្យលើយើងតាមដានពរមានលំអិតទាំងអស់គ្នាប្រិមត្តប្រកាសជាបានស្គាល់ច្បាស់នៅតារាកំប្លែងជើងចាស់មួយរូបដែលអ្នកគ្រប់ត្រតែងហៅថានាយក្រឹមដែលឈ្មោះពិតរបស់គាត់គឺអ៊ូប៊ុនរ៉ាន់ដែលកាលពីពេលថ្មីៗនេះដោយយោងតាម Facebook របស់លោកបានបង្ហោះនិងសរសេររៀបរាប់យ៉ាងដូចនេះថាខ្ញុំមិនចង់បដូររាងរបស់ខ្ញុំទេតែសក់និងពុកមាត់វាបដូរខ្លួនឯងតាមវ័យមិនអាចខ្វាត់បានទេនេះជាធម្មជាតិរបស់មនុស្សលោកតែបើលៀមអាចក្មេងជាងមុនតែមុខនៅជ្រួញដដែលដដែលតែបើឲ្យខ្មុំតិញទាំងសងខាងអាចប៉ងហើយភ្នែកលឹមអាចដូចមុខអាកុយពួកម៉ាក់ខ្ញុំគឺចំហាហាសុខចិត្តជ្រួញចោះសំខាន់សុខភាពល្អនិងរាងស្អាតនៅក្នុងពិភពលោកនេះគ្មានហាងណាបើកលក់សុខភាពទេយើងចេះស្រឡាញ់ខ្លួនយើងហាត់ប្រាណដើម្បីសុខភាពអរគុណសន្តិភាពក្រោយពីបានឃើញលោកពូក្រឹមបង្ហោះសារបែបនេះធ្វើឲ្យមហាជនជាច្រើនបានចូលខមមិនបញ្ចេញមតិផ្សេងផ្សេងគ្នាជាមួយនឹងសារបាញ់លោកពូកុយឈឺឈឺបែបនេះចាលោកពូក្រឹមហេតុតែជាអ្នកកំ plaign សូមបីតែសរសេរ statter ចាញ់មកក៏កំ plaign ដែរធ្វើឲ្យប្រិមិត្តអានហើយសើចគ្រប់គ្នាដោយបាញ់លោកពូកុយចុកចុកតែម្ដងមុខប៉ោងប៉ោងភ្នែកលឹបលឹបគាត់មិនចង់បានទេសុខចិត្តនៅជ្រួញដដែលពិតជាពូកែរកពាក្យបាញ់លោកពូកុយណាស់ពួកគាត់ទាំងពីរនាក់ចាប់ដៃគូសំដៃម្ដងម្ដងគឺដឹងតែក៏ក្រាក់ឆាតាំងពីយូរណាស់មកហើយចង់ឲ្យពួកគាត់សំដែងរួមគ្នាទៀតណាចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា